Bismillahirrahmanirrahim. Assalamualaikum warahmatullahi wabarakatuh. Alhamdulillah niti sepanjang lebih sasana Islam dari turutuh Muslim Kampuchea ban bermucub lalu serai dan ikhnyasa kita mai menantit doi taban kerontok ciri rol jub tengah berhoh jub jumat tang tamin kesempat nazi jenis semrop semrul kamiti ban. ដោយដែលលោកលោកស្រីនិងកញ្ញាបានជ្រាបរួចមកហើយនៅពិធីនិមន្តយើងនៅរីត្រីនេះគឺយើងពិភាក្សានឹងក្រៅរំលឹកគ្នាជុំវិញនីតិវិធីនៃការលែងលះគ្នាក្នុងសាសនាអ៊ីស្លាមតើតើការលែងលះគ្នានៅក្នុងច្បាប់ជាពិសេសគឺច្បាប់អ៊ីស្លាមយើងបានលើកឡើងនិងកំណត់យ៉ាងដូចម្តេចខ្លះថ្ងៃនេះលោកលោកស្រីទស្សនិកជននឹងបានទស្សនាស្វែងយល់ទាំងអស់គ្នាជាមួយនឹង ឧស្តាសមូសាអាហ្មាត់ដែលលោកស្រីធ្លាប់បានជួបជាច្រើនដងមកហើយពាក់ព័ន្ធទៅនឹងវិធានបទផ្សេងៗអញ្ចឹងខ្ញុំបាទសូមចាប់ដើមកម្មវិធីដោយសាឡាមមកកាន់ឧស្តាសអាសឡាមអាឡៃគុំឧស្តាសអាឡៃគុំសាឡាមរ៉ាហ្មាតុលឡាហ៍វ៉ាបារាកាតុបាទសុខសប្បាយឧស្តាសណាអឺថ្ងៃនេះជួបគ្នាទៅវិលដាក់វេនគ្នាឥឡូវនេះបានជួបឧស្តាសអាចិតកលាខែបានជួបគ្នាម្ដងពី 3 សប្តាហ៍ណាយើងដាក់វេនគ្នាអញ្ចឹងសូមអរគុណច្រើន
Alhamdulillahi rabbil alamin wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammad wa ala alihi wa ashabihi wa tabi'in wa ba'd. Wassalamu alaikum warahmatullahi taala wabarakatuh. Jeng jeng ban dang hai tam riya pratinabot mun ampi sara samkhan nei krusa nei knong sasana Islam hai tha ta sasana Islam yok chat tuk dak yang na knong ka tveu oi krusa min suphya mukul. Hai Islam chang ban krusa ni muoy ni muoy krai pe riep apiupi hai ku chang oi thini ban noi krusa da min sthirphiep hai ni nirantra phiep chi pdai bupon chi rieng rohot Islam ban ham khot noi paka chi chran dal chi mul haet nom a min ka baich ba krusa rue ko chien dal ka laeng leak khnie noi knong krusa chang noi knong yop ni keu yeung dang tha ka laeng leak khnie mon men chi rieng dal Islam chumruing អកាដមីនោះទេផ្ទុយទៅវិញវាជារឿងដែលអ៊ីស្លាមមិនចង់ឲ្យកើតមានបាទប៉ុន្តែវាជាជំរើសចុងក្រោយដែលករណីខ្លះគ្រួសារខ្លះគឺគាត់គ្មានជំរើសផ្សេងបាទនៅក្នុងករណីដំណាក់កាលផ្សេងៗដែលគាត់មិនសុបាយផ្សេងៗគាត់បានអនុវត្តហើយនៅតែមិនមានប្រសិទ្ធភាពនៅក្នុងការផ្សះផ្សារវាងគ្រួសារទាំងពីរឬរវាងភាគីទាំងពីរនៃគ្រួសារគឺប្តីប្រពន្ធករណីនោះគឺអ៊ីស្លាមអនុញ្ញាតឲ្យយើងយកជំរើស ចុងក្រោយនៅក្នុងការលែងដាក់គ្នាចឹងយើងចង់ដឹងថាតើអ៊ីស្លាមបានកំណត់យ៉ាងណាខ្លះពាក់ព័ន្ធនឹងបញ្ហានៃការលែងដាក់គ្នានៅក្នុងគ្រួសារចឹងការលែងដាក់បើនៅក្នុងភាសាអារ៉ាប់ដែលជាពាក្យបច្ចេកទេសនៃភាសាអារ៉ាប់យើងអាចថាជាពាក្យដែលគេប្រើនៅក្នុងសាសនាអ៊ីស្លាមគេឲ្យឈ្មោះថាតឡាក់បាទឬមានន័យថាជាការដាច់ចំណងអាពាហ៍ពិពាហ៍បាទរវាងប្តីនិងប្រពន្ធស្របតាមមាគ៌ានៃច្បាប់ សាសនាអ៊ីស្លាមស្របតាមមាគ៌ានៃច្បាប់សាសនាអ៊ីស្លាមហើយមានបងប្អូនយើងមួយចំនួនបងប្អូនអ៊ីស្លាមមួយចំនួនពិសេសគឺបរិសុទ្ធដែលគាត់មិនបានយកចិត្តទុកដាក់រៀនសូត្រឲ្យបានត្រឹមត្រូវគឺគាត់មានការខ្វះចន្លោះលើចំណេះដឹងផ្នែកនេះអញ្ចឹងអ្នកខ្លះយើងសង្កេតឃើញថាគាត់តក់កហល់នៅក្នុងការលេងដែរបាទនៅក្នុងគ្រួសារនៅក្នុងគាត់លេងហើយការលេងដែររបស់គាត់គឺ ទាំងការប្រើពាក្យពេចន៍ជួនកាលអត់ត្រឹមត្រូវតាមច្បាប់អ៊ីស្លាមបាទជួនកាលការយកហេតុផលមកលេងនេះនៅហេតុផលដែលមិនសមរម្យនៅក្នុងករណីខ្លះគាត់ក្រនៅខឹងប្រពន្ធគាត់រឿងបញ្ហាបន្តិចបន្តួចនៅក្នុងគ្រួសារជួនកាលគាត់យក
ចិកតាមួយដើម្បីគម្រាមប្រពន្ធប្រកបអាចថាជាការគម្រាមតាមពិតឥស្លាមអត់ឲ្យធ្វើអញ្ចឹងបាទបាទអញ្ចឹងនៅយុគនេះគឺយើងនឹងបកស្រាយបន្តិចបន្តួចដោយសារពេលខ្លីពាក់ព័ន្ធនឹងនីតិវិធីនៃច្បាប់នីតិវិធីនៃសាសនាអ៊ីស្លាមនៅក្នុងការឡើងនេះបាទសួរថាច្បាប់អ៊ីស្លាមចែងយ៉ាងម៉េចពាក់ព័ន្ធនឹងការឡើងនេះ ប្រសិនបើយើងពិនិត្យមើលនៅក្នុងកូរ៉ានហើយនៅក្នុងហាឌីសជាសុន្នាហ៍ជាមេគីរបស់អ្នកនាំសារអ៊ីស្លាមគឺនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមសាសនាឧទ្ទិសអ៊ីស្លាមគឺគាត់បានបែងចែកច្បាប់នៃការលែងលះទៅជា 5 បាទទៅជា5ផ្នែកទី1ការលែងលះដែលគេអនុញ្ញាតមានន័យថាករណីខ្លះគេអនុញ្ញាតឲ្យលែងលះរឿងប្តីប្រពន្ធនឹងនៅពេលណាដែលមានតម្រូវការចាំបាច់សម្រាប់បរិះនឹងមានន័យថាជួនកាលបរិះនឹងគឺគាត់អត់អាចអត់ទ្រាំនៅជាមួយប្រពន្ធគាត់បានទេដោយសារមូលហេតុផ្សេងៗយ៉ាងទៅហោះការនេះនេះអ៊ីស្លាមអនុញ្ញាតឲ្យគាត់លែងលះនៅក្នុងខណៈពេលណាខណៈពេលដែលមិសុបាយផ្សេងគ្មានប្រសិទ្ធភាពដែលយើងបានលើកបង្ហាញមិញប៉ុន្តែបើយើងពិនិត្យម
ហើយនៅក្នុងហាឌីសដែលយើងបានមើលនៅក្នុងហាឌីសរបស់ថ្ងៃក្រោយ Hai, nukenong hadis, bayu benar mula nukenong hadis rezim kiri, rebah Nabi yang Muhammad Sallallahu Alaihi Wasallam yang kita Nabi yang kuban cumbrun di kini nukenong hadis. Muita la yafruku mu'minun mu'mina in kariha minha khuluqan radhiya minha khuluqan akhar. Minita nakmin cumnu rezim borah. គឺមន្ត្រីខឹងសម្បានឹងអ្នកមានជំនឿដែលជាស្ត្រីជាភរិយារបស់គាត់ទេប្រសិនបើគាត់មិនពេញចិត្តនៅទង្វើឬកាយវិការឬអតិចរិតអ្វីមួយរបស់ភរិយាគាត់គាត់នៅមានកបកិរិយាឬក៏អតិចរិតឬក៏ប្រការផ្សេងៗរបស់ភរិយាគាត់ដែលគាត់ពេញចិត្តមានន័យថានៅក្នុងអាទិទេសនេះរសុលឡោះចាំប្រាប់ថាជួនកាលបកាដែលយើងមិនពេញចិត្តអាចមានបន្តិចបន្តួចទេពីភរិយារបស់យើងមានបកាជាច្រើនដែលយើងពេញចិត្ត អញ្ចឹងកុំតក់ក្រហល់នៅក្នុងការនៅក្នុងការលេងលះអញ្ចឹងនេះករណីទី1នៅក្នុងករណីដែលគាត់ប្រឹងប្រែងធ្វើអញ្ចឹងហើយអត់មានប្រសិទ្ធភាពទៀតបាទគាត់នៅតែមិនអាចដោះស្រាយបញ្ហាហ្នឹងបានដែលបញ្ហាដែលគាត់មិនអាចអត់ធ្មត់នៅភរិយាគាត់បានករណីនេះស្រាប់អនុញ្ញាតឲ្យគាត់លេងលះករណីនេះព្រោះថាយើងបាននិយាយថាវាជាជំរើសចុងក្រោយនៅក្នុងខណៈពេលដែលគ្មានជំរើសផ្សេងបាទករណីទី2ការលេងលះ ករណីខ្លះវាស្ថិតនៅក្នុងលំដាប់មីក្រូនៅក្នុងច្បាប់អ៊ីស្លាមមានន័យថាប្រការដែលមិនគប្បីធ្វើទេបាទប៉ុន្តែបើគាត់ធ្វើគឺគាត់មិនមានបាបកម្មទេប៉ុន្តែស្ថិតនៅក្នុងរឿងដែលមិនល្អនៅក្នុងសាសនាអ៊ីស្លាមមិនគួរគប្បីធ្វើនៅក្នុងពេលដែលគ្មានមូលហេតុស្របច្បាប់ដែលយើងលើកបីមិញឧទាហរណ៍មានបញ្ហាបន្តិចបន្តួចឬក៏គ្មានបញ្ហាហើយពួកគាត់នៅត្រូវរើគ្នាធម្មតាបាទហើយបរោះជួនកាលគាត់លែងលះប្រពន្ធគាត់ដែលគ
tha wa in asamut talaq fa inna allaha samiun alim min tha prasan ba pu na chi barah pu barah nung keu kot tang chat na knong ka leng de keu allah samla dang mon phot pu tha ka leng de jeung khoeng hat phal avichmien je chran da ka lang ti 1 phatye ba kot da throp da roh nei chmuoy pdei pe da leng de keu khoe chat jeung ai tha pa phop phlai chat ba kot thvoe ko roh nei asbai chat ti 2 ai pa phol dal ketiyoh ba kot hai nung krosa ba kot kla dae hai panha ti 3 ai pa phol dal kon chau suot tha na na tru botok oprom kon chau bosom nung krosa baich bak khnie kon ba kot nei ta khang mdai ri ko nei khang upok utaho hai kot ri ka phseing tiet suot tha na phseing dal mmen chi mdai bokat mmen chi upok bokat ai meul thai kon doch upok mdai bokat ot ka nung chi hai phol avichmien kla dae jeung ket tha มันคอบ3 ឡើងដែរនៅក្នុងករណីទី 2 ប្រសិនបើគ្មានមូលហេតុអីទេមូលហេតុអីទេគឺគាត់មិនគប 3 ឡើងដែរទេនៅក្នុងករណីទី 2 ហើយការឡើងដែរខ្លះទៀតអាចជារឿងដែលសាស្ត្រាវិទ្យាឥស្លាមចាត់ទុកថាជាប្រការដែលគប 3 ធ្វើបាទសួរថាពេលណាដែលឥស្លាមចាត់ទុកថាការឡើងដែរជារឿងដែលនៅក្នុងឥស្លាមគេប្រើពាក្យថាស៊ុននិត
ជារឿងដែលគាត់បីធ្វើនៅពេលណាបាទគឺនៅក្នុងករណីដែលមានបង្កបង្កផលប៉ះពាល់ដល់ភាគីណាមួយនៃភាគីទាំងពីរមនុស្សថាប្តីឬប្រពន្ធដែលគាត់រងផលប៉ះពាល់ពីភាគីម្ខាងទៀតបាទឬក៏នៅក្នុងករណីខ្លះដែលប្តីនឹងមើលឃើញថាប្រពន្ធគាត់អត់ស្រឡាញ់គាត់រស់នៅជាមួយគាត់អត់មានសុភមង្គលឬក៏គាត់អត់សប្បាយចិត្ត ទោះជាប្រពន្ធគាត់មិនសមលែងឥស្លាមជំរុញឲ្យបារោះប្រសិនបើដឹងថាប្រពន្ធខ្លួនឯងរស់នៅជាមួយខ្លួនអត់មានសុភមង្គលឬនៅរស់នៅជាមួយខ្លួនគាត់អត់សប្បាយចិត្តបាទការនេះយើងគួរឡើងគាត់ឲ្យមានសេរីភាពមុនពេលដែលគាត់សមលែងព្រោះយើងជាបារោះនេះជារឿងទទួលបានផលបុណ្យវាអត់សមលែងដោយសារអីដោយសារការឡើងរបស់យើងដូចជាការជួយគាត់ឲ្យរស់នៅមានសុភមង្គលព្រោះនៅក្នុងសាសនាឥស្លាមទាមទារគ្រួសារភាគីទាំងពីររស់នៅដោយសប្បាយចិត្តរៀងខ្លួន
ហើយគាត់ធ្វើអញ្ចឹងមិនមានថាគាត់លះបង់ Islam jemurun, ikut leh bang, persen ikut cium tu lah, nombor pun ikut, hai pun ikut, nanti asal macam jatuh. Karena ini Islam anaknya, memang anaknya tu jemurun. Apa ini tu lainnya kaji berkuat nak nak karena ini. Hai kalau lainnya, karena ini jemurun tu sila kena wajib minat ha, cembat terus terlain terus dong, cembat terus terlain terus dong. Nak nak karena ini dah minta baik baik kerusa, hai kemin, mesiu baik dah ab sab saban. ឧទាហរណ៍ការផ្សះផ្សាដំបូងចាប់ដើមនៅភាគីទាំងពីរប្តីប្រពន្ធផ្សះផ្សាខ្លួនឯងទីកណ្ដាលដំណាក់កាលទី1ដំណាក់កាលទី2ប្រសិនបើជំហានទី1គ្មានជោគជ័យគឺគាត់អាចនៅក្នុងកូរ៉ានអល់ឡោះសម្លាបានជំរុញឲ្យភាគីស្រ្តីរកតំណាងម្នាក់ភាគីខាងបរិសជាប្តីរកតំណាងម្នាក់ហើយឲ្យតំណាងនោះជួបគ្នាចរចាដើម្បីផ្សះផ្សាឬវិញពួកគាត់ទាំងពីរប្រសិនបើនៅតែមិនអាចទៀតការបែកបាក់គឺ កាន់តែខ្លាំងឡើងហើយគ្មានមធ្យោបាយផ្សះផ្សាការរស់នៅជាមួយគ្នាគឺនាំមកភាគីទាំងពីរអត់សុខសบายចិត្តរៀងខ្លួនករណីនេះអ៊ីស្លាមគឺជំរុញឲ្យលែងលះគឺជាកត្តាបកិច្ចតែម្ដងព្រោះថាអ៊ីស្លាមទាមទារឲ្យសង្គមយើងទាំងមូលរស់នៅដោយមានសុភមង្គលមិនថាសង្គមគ្រួសារឬសង្គមជាតិប្រសិនបើយើងរស់នៅជាមួយគ្នាអ្នកដែលមិនចោះសម្រងគ្នាគឺអាចដូចជាលក្ខណៈដូចជាភ្លើងបានអាចជួបមុខគ្នាគឺធ្វើឲ្យគាត់មិនសុខចិត្ត ហើយមួយទៀតករណីដែលជាកត្តាបកិច្ចដែរនៅក្នុងករណីដែលបរិសុទ្ធក៏ស្បត់នឹងអល់ឡោះសម្លាថាគាត់នឹងមិនរួមរស់ជាមួយភរិយារបស់គាត់លើសពី4ខែដែរនៅក្នុងវិស័យអ៊ីស្លាមវិស័យបច្ចេកទេសនៅក្នុងសាសនាអ៊ីស្លាមគឺប្រើពាក្យថាអ៊ីឡាមានន័យថាស្បត់ថាមិនរួមដំណេកជាមួយភរិយារបស់គាត់លើសពី4ខែថានៅក្នុងស្បត់ឆ្នាំស្បត់ថារួមរស់ជាមួយភរិយារបស់គាត់ជារៀងរហូតឧទាហរណ៍ករណីនេះអ៊ីស្លាមទុកពេលគាត់4ខែនៅក្នុង
ហើយនៅក្នុងហាដីសវាយកបណ្ដឹងមកនៅក្នុងហាដីសគឺក្រោយពេលបួនខែគឺគាត់មានជំរឹះពីរក្នុងចំណោមជំរឹះទៅពីរគាត់ត្រូវតែលែងឬក៏ត្រូវតែវល់ត្រឡប់មករកភរិយាបើគាត់មិនអាចទុកប្រពន្ធរបស់គាត់ចោលដោយមិនរួមរស់ជាមួយគ្នាករណីនេះគឺអត់បានទេនៅក្នុងករណីដែលគាត់បានសម្បត្តិលក្ខណៈមិន ហើយការលែងលះមួយចំនួនគឺចូលនៅក្នុងលំដាប់ហារ៉ាមនៅក្នុងសាសនាអ៊ីស្លាមដូចថាត្រូវបានហាមឃាត់បាទដាច់ខាតតែម្ដងនៅក្នុងការលែងលះដូចជាការលែងលះនៅក្នុងពេលស្ត្រីកំពុងតែមានរដូវអ៊ីស្លាមហាមឃាត់អត់ឲ្យលែងលះទេនៅក្នុងពេលនោះឬក៏ក្នុងពេលស្ត្រីក៏ស្អាតស្អំអស់រដូវប៉ុន្តែគាត់បានរួមដំណេកជាមួយភរិយាបើគាត់នៅក្នុងកំឡុងពេលខែដែលគាត់អស់រដូវនឹងហើយបាទនេះគាត់ឥស្លាមហាមឃាត់អត់ឲ្យលែងលះក្នុងពេលន
ban ham khot dai kha na khong sasana islam hai khot nang mien ba bakam chbu allah subhanahu wa taala chek ka lai nda wichot wi that na khong lomdap chbab teng 5 ni chbab islam doi khom ban reb ro ba rai sankhan ba mình ba chek su tha prophet dai kha lai nda na khong sasana islam khu chai chi 2 ba yeung ban chai pi prophet dai kha lai nda ti mu ke au chmu tha kha lai nda da serap cebap datang sunnah bisa biar cakap tadi nak nong sasana Islam perata talak sunnah minitah talak datang sunnah minitah talak kalau indah dal sam serap neng awai dah minat nong Quran hai neng awai dal minat nong sunnah Rasulullah Sallallahu Alaihi Wasallam lalu jangan lalu minitah kalau indah yang mac dal terang neng kumpul Quran hai terang neng hadis Nabi Muhammad Sallallahu Alaihi Wasallam timur kalau indah nak nong pe dal setray neng ke អត់មានរដូវទេមានន័យថាគាត់ស្ថិតនៅក្នុងពេលស្អាតស្អំភយាបកគាត់ស្ថិតនៅក្នុងពេលស្អាតស្អំអត់មានរដូវបាទ
Hai tipi khnom komlong pe sas am nang tiet nei khnom khai nang rue ko riyak pel oh radai robos satrei ni keu kot mon ton ban ruom domnei chmuoy phaya bo kot te chea bo kot chong leing leh ko leing leh khnom lakhan 2 nang mean ni tha kot leing leh srob tam chbab islam ot mean ba bakam nei keu kon panha nang ba hai prophet tipi keu ka leing leh dai khos pi chbab islam nei khnom pia bichai ko te keu pra tha tala bid'ah Ba tala da khos pi Quran khos pi Sunnah meni tha ka leng leh da leng leh satrei ni khnom pe da satrei mien radau ba ka nei ni keu chat tok tha chi tala bid'ah meni tha tala da khos pi chbab Islam hai ti pi tala leng leh satrei ni khnom pe da satrei kot kompong tae oh radau pantae kot ban ruom domnei chmuoy phaya kot hai ni khnom khae khnom khlong pe chrah nang kot ban ruom domnei hai kot leng leh ka nei ni keu sram ham khot pu tha ka da kot chang leng leh keu nei khnom komlong pe da satrei oh radau khae na da kot mon ban ruom domnei chmuoy kot leng leh tu chi mien panha kot hai keu kot trou trom rahot da pe nang ban leng leh hai muoy tiet ka leng leh da leuh pi muoy dong jeung tha sram ka leng leh nei khnom sasana sram keu mien chumnuon komnot ba jeung hai tha mdong pi dong bai dong na ke ananyat nak khlah mdong leng leh keu ke aoy leng ta mdong te aoy nijei ta mdong te ko te borah mna kot nijei tha kot leng pun kot ba kot nijei tha mdong nang ba sen chi kot nijei pi dong bai dong bon dong rue 100 dong ka nei mien tha ka leng leh ba kot keu mien ba bakam khos pi sunnah nabi muhammad sallallahu alaihi wasallam ba chang su tha jeung ban riep rop bai mien tha ka leng leh nei khnom ពេលដែលស្ត្រីមានរដូវគឺស្រាមហាមខត់ហើយមានបាបកម្មបាទសួរថាតើការលែងលះនៅក្នុងពេលនឹងគេរាប់អត់បាទវាដាច់អត់ដាច់អត់នៅពេលនឹងលែងលះជាមានសំណួរសិនបើយើងពិនិត្យមើលនៅក្នុងហាឌីស1ដែលអាប់ឌុលឡាហ៊ីនអ៊ូម៉ាគាត់លែងភយារបស់គាត់បាទនៅក្នុងពេលដែលគាត់មានរដូវពេលនឹងឪពុកគាត់អ៊ូម៉ាបានទៅជួបនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមបាទសួរអំពីបញ្ហាពេលនឹងនបីប្រាប់គាត់ថាឲ្យវិលត្រឡប់ទៅវិញមរហូហ្វាល់យរ៉ាជាស្លាប់ប្រាប់ថាអ៊ូម៉ារជួប្រើខ្លួនឯងឲ្យវិលត្រឡប់ទៅភយារបស់គាត់វិញអត់តន់ដាច់ចឹងពេលហ្នឹងរ៉ាស៊ូលឡោះប្រាប់ឲ្យវិលត្រឡប់ចឹងលក្ខណ្ឌទី1ចំពោះអ្នកដែលលែងលះភយារក្នុងពេលដែលគាត់មានរដូវបាទគឺយើងដែលជាអ្នកដឹងគឺត្រូវប្រើគាត់ឲ្យវិលត្រឡប់ទៅរកភយារបស់គាត់វិញជាករណីចាំបាច់បាទប៉ុន្តែសួរថាការលែងរបស់គាត់នឹងគេរកម្ដងអត់នៅក្នុងចោះអាទេសនឹងគេសួរនបីថាហើយទោះតសាប់មានថាគេរាប់អត់រ៉ាស៊ូលឡោះថាហ្វាម៉ាមានថាគេរាប់ពេលវ៉ាន់ការលេងរបស់គាត់មានបាបកម្មប៉ុន្តែការរាប់នឹងការលេងនឹងគេចាត់ទុកថាម្ដងសម្រាប់គាត់គេរាប់ហើយសម្រាប់គាត់អញ្ចឹងការលេងនៅក្នុងពេលដែលមានរដូវគឺយើងចាត់ទុកថាហារ៉ាមត្រូវបានហាមឃាត់ប៉ុន្តែការលេងយ៉ាងគឺគេចាត់ទុកថាម្ដងនៅក្នុងសាសនាអ៊ីស្លាមព្រោះថានៅក្នុងសាសនាអ៊ីស្លាមយើងចាត់ទុកថាការលេងនេះគឺយើងអនុញ្ញាតឲ្យត្រឹម3ដងទេស្រាមលែងលះប្រពន្ធគាត់កាលណា3ដងប្រពន្ធគាត់នឹងដាច់ពីគាត់ជាដរិចការលែងលះគឺមានលើកទី1លើកទី2ស្ថិតនៅក្នុងប្រភេទទី1យើងថាការលែងលះដែលអាចវិលត្រឡប់ទៅរកភរិយាវិញបានរ៉ាស៊ូលឡោះប្រាប់នៅអល់ឡោះសម្រាប់បានបន្ទូលនៅក្នុងកូរ៉ានថាអត់តឡាគុមរ៉ាតានហ្វអ៊ីមសាគុនប៊ីម៉ារូហ្វិនអូតស្រីហុំប៊ីអសានមានន័យថាការលែងលះដែលអាចវិលត្រឡប់ទៅរកគ្នាវិញបានគឺបានតែ2ដងនេះបាទអញ្ចឹងក្រោយពេលហួសរយៈពេលកំណត់បាទន័យថាពេលដែលលែងលះក្រោយពេលហួសពេលកំណត់ដែលស្ត្រីត្រីរងចាំនឹងបរោះជាប្តីអាចមានជំរើសអ៊ីមសាគុនប៊ីម៉ារូហ្វមានន័យថាវិលត្រឡប់ទៅរកភរិយារបស់គាត់ដោយធ្វើល្អមិនវិលត្រឡប់ទៅវិញក្នុងការធ្វើបាបដើម្បីធ្វើបាបដើម្បីសងសឹកអត់ទេរួមនៅជាមួយគ្នាដែលល្អប្រសើរឡើងវិញអូតស្រីហុំប៊ីអសានឬក៏គាត់លែងរហូតដោយល្អប្រសើរបាទអញ្ចឹងអ៊ីស្លាមហេតុអីបានជាអ៊ីស្លាមកំណត់ឲ្យលែងលះរហូតដល់3ដងលើកទី1បរោះជាប្តីគឺក្រោយពេលគាត់លែងម្ដងគឺគាត់មានពេលដើម្បីពិចារណាស្ត្រីជាប្រពន្ធក៏គាត់មានពេលដើម្បីពិចារណាថាតើគាត់គូវិលត្រឡប់រកគ្នាវិញឬអត់នៅក្នុងពេលដែលគាត់បែកបាក់គ្នាគាត់នៅឆ្ងាយពីគ្នាគាត់អាចនឹកគ្នាឬអត់គាត់ត្រូវការគ្នាឬអត់អ៊ីស្លាមជំរុញឲ្យមើលកិច្ចការនេះបាទព្រោះថាក្រោយពេលលែងដាស់ទី1បរោះជាប្តីមានរយៈពេល3ខែដើម្បីពិចារណាថាតើខ្លួនត្រូវវិលត្រឡប់ទៅរកភរិយារបស់គាត់របស់ខ្លួនវិញឬក៏ត្រូវលែងដាច់បាទ
ក្នុងកំឡុងពេលដែលស្ត្រីមានរដូវ3ដងឬអស់រដូវ3ដងចំពោះអ្នកដែលគ្មានរដូវយើងចាត់ទុកថាបីខែហ្នឹងបើប្តីគាត់វិលទៅវិញទៅរកភរិយារបស់គាត់កាលនេះគឺគាត់មិនចាំបាច់រៀបការសាថ្មីទេនៅក្នុងកំឡុងពេលដែលស្ត្រីមានរដូវ3ដងឬអស់រដូវ3ដងនោះគាត់ត្រូវវិលត្រឡប់ទៅវិញគឺនៅតែជាប្រពន្ធគាត់ដដែលប៉ុន្តែបើគាត់ទៅខួរគាត់លែងលះទៅទី1ដល់គាត់ថាគាត់លែងប្រពន្ធគាត់ហើយម្ដង ហើយគាត់ទៅខួរយៈពេលដែលប្រពន្ធរបស់គាត់មានរដូវ3ដងហើយគាត់មិនត្រឡប់ទៅវិញឬក៏អស់រដូវ3ដងហើយគាត់មិនត្រឡប់ទៅវិញក្រោយមកគាត់ចង់ត្រឡប់ទៅវិញសួរថាត្រូវធ្វើម៉េចនៅក្នុងអ៊ីស្លាមគឺតម្រូវឲ្យគាត់ជុលដណ្ដឹងសាថ្មីរៀបការសាថ្មីហើយប្រាក់អេសីកាវិនថាប្រាក់បណ្ណាការសាថ្មីទាំងអស់ប៉ុន្តែបើក្នុងកំឡុងពេលហ្នឹងកំឡុងពេលអេដាស្ត្រីយើងថា អស់រដូវ3ដងជាធម្មតា3ខែព្រោះស្រីមួយខែមានរដូវម្ដងអញ្ចឹងគាត់វល់ក្នុងកំឡុងហ្នឹងມັນចាំបាច់រៀបការសាថ្មីទេនៅជាភរិយារបស់គាត់ដែរហើយក្រោយមកទៀតគាត់លែងលើកទី2គាត់លែងម្ដងទៀតឥស្លាមចាត់ទុកថាគាត់លែង3ដងហើយគាត់មានរយៈពេលដូចគ្នាក្នុងការវល់ត្រឡប់ទៅរកភរិយារបស់គាត់ប្រសិនបើក្រោយទៀតគាត់លែងជាលើកទី3កាលនេះភរិយារបស់គាត់គឺដាច់ពីគាត់ដរិចតែម្ដងដរិចណាស់នៅក្នុងកូរ៉ានអល់ឡោះស៊ុនណាបានប
gairah prasan ba barah chi padai ban leng leh propon chi leuk ti 3 propon bos kot man aich ruh neu chmuoy kot ban te luh tra tae ban riet ka chmuoy barah phsei doy srob chbab hai ke leng leh rue ko padai krau bos ke srap man ko mien sit te tadang riet ka chmuoy phaye bos kot veng cheng prasan ba kot ban leng leh leuk ti 3 ka nei ni tuh chỉ có trong thời điểm ca bên tiếp từ đằng điểm ca bên tiếp gọi sao mà ăn nhạt rồi lấy ăn nhạt rồi cả nên to tại một con con ngày nào mua cái bên chân đẹp xinh cái điểm ca hay đây cái cái sao bên cột đây cái miền lên nhạc nĩa mình có miền sắt từ điểm ca là mình chơi bên sao chặt tục thả ca lên nhạc để ai bây giờ tập từ mình bán cứ mua đồng và đó là vì đồng hay ca lên nhạc từ bấy cứ đặt là hột chân ca lên nhạc chặt chỉ phí mua cứ đắt mà thì thả bay đòn là đó phí bay đòn mua cứ ai bơ tập lập từ đâu người mình bán, mình nói thà đã ai bơ tập lập từ đâu người mình bán cứ mà đó được bị đòn. Miết bao phôn nhưng khác là con mình vô chữ ba hàng phi chữ ba bị sầm, con lên ra mà đón, con này dễ bay đòn bay đòn, con đó ta con lên hai bộ phôn con lên hai bộ phôn con lên hai bộ phôn con bay đòn, con dễ bay đòn bên này. Còn dễ thà lên mà đón bay để còn dễ thà còn lên hay phun cốt còn lên hay phun cốt lên hay phun cốt dễ bay đòn và cả bên đây nấy Olama phía trên sau sau tụi sao phía trên chặt tục thà bay đòn còn tai bây giờ mình đang mơ cả anh vua này chúng nó là sallallahu alaihi wasallam hay bà lại mơ anh mơ được khoác tai là khăn sám đã được khăn chiến là khăn mặt đít cứ kề rót thà mà đòn thì rút thà này khăn pe tại mùi này khăn pe tại mùi rút thà này khăn mặt đít Abdullah bin Abbas dekat bahan mujib berat kan talak ala ahli rasulillah sallallahu alaihi wasallam wa abi bakar wa sanatain min khalafati umar talak thalathah wahidah minita ka laylah nekna jumnan rasulullah sallallahu alaihi wasallam jumnan abu bakar hai neng pi chnam dabong nek jumnan ka krup krong rabah umar ka laylah baydong bim bayman neng ku ke catuk thamuy ceng ka laylah bim nek ku sám chặt tóc thay mặt đòn đi, phụ thay nơi nóng, pê tại mùi, nơi nóng pê tại mùi. Mình ở lớp mạng kiện chán, có chặt tóc thay bấy, có tay và giúp ai một phát tán, cứ phát tán là thay mặt đòn, cứ mình lại cần nặng khăn chiến, rồi mình hạt đếp mùi tiết, hạt đếp rục cả ná. Bây giờ còn là nhờ bộ phôn bọc gót, bấy đòn bấy mánh pê nóng. Rồi xô hai con mắt bắt, có thay gót mình ổn nông, gót chặt bọc gót mình ổn nông tại mặt đòn đi. Chắc nó sẽ lọc có xung rạch ở đây thật gót lại vụn gót tại một đồng đấy cả này nè. Đó là việc phân nâng ca lên lạc được nà dì lương của mình. Bởi đó mình đã có dì thà bởi đó xa mình đã có dì thà gót lên vụn gót tà lạc bầy rồi có tà lạc mà rơi ở đây họ. Nhi chính như khi thà rút kiếm gót nít như đu xa và mình bà bà cam dì bộ lọc xong rạch khóc nâng chú bạp Islam. Bởi đó xua thà kỳ rõ bầy rồi mùi cả này nít cứ sắc sản áp chú Islam chú nôn môn ổn mình khai lạc như thế thà viết cái kẻ rọp mũi tạm đòn, kẻ rọp mũi tạm đòn đấy sai. Rút chấm nuôn cái rọp ở đó thà này khi nào mà đẹp là rút sau ba năm lượt thà mang khai là Subhanallah bi hamdi fil yomi atamarrah hutat khataya walau kana mithla zabad al bahr. Rút sau ba thà này nói như vậy thà Subhanallah bi hamdi nong một ngày mà rồi đón cái nó chấm rút chao ba bậc cam có tụ bay
ការឡើងលះគឺគេប្រើពាក្យពេចន៍យ៉ាងម៉េចដែលចាត់ទុកថាជាការឡើងលះនៅក្នុងវិស័យឥស្លាមអល់ឡោះស៊ុនឡាប្រានៅក្នុងកូរ៉ានគឺមានបីទី1តឡាក់ដែលយើងដឹងបីមិញទី2ហ្វេរ៉ាក់ហ្វេរ៉ាក់ក៏មានន័យថាបែកបាក់គ្នាហើយទី3សេរ៉ាស់មានន័យថាដោះលែងមានន័យថាដោះលែងដូចលែងចំណងរៀងខ្លួនដីប្រពន្ធណាក្នុងកូរ៉ានអល់ឡោះស៊ុនឡាប្រាប់ពាក្យហ្នឹងអញ្ចឹងពាក្យដែលខ្ល้ายជាពាក្យដែលឡើងលះនៅក្នុងសាស
ដូចជាបារម្ភម្នាក់ខឹងវាយើងប្រកាសគាត់ដេញឲ្យទៅផ្ទះឧទាហរណ៍ពាក្យដែលមិនច្បាស់លាស់យើងហៅថាពាក្យនេះគឺអាស្រ័យទៅតាមការនៀតរបស់គាត់នៅក្នុងចិត្តបើសិនមកគាត់និយាយពាក្យហ្នឹងឧទាហរណ៍បារម្ភម្នាក់គាត់ដេញប្រពន្ធគាត់ចាញ់វិទេសក្នុងហ្នឹងចិត្តរបស់គាត់នៀតថាគាត់ឡើងប្រពន្ធគាត់គេរាប់មួយលែងប៉ុន្តែបើចិត្តរបស់គាត់ក្រំតាជាការពមៀនតាជាការខឹងរបស់គាត់គេអត់រាប់ថាជាការលែងដែរទេនៅក្នុងស
ឡើងលះរបស់អ្នកដែលត្រូវគេបខំបាទសួរថាការអ៊ីស្លាមគេរាប់អត់នៅក្នុងសាសនាអ៊ីស្លាមគឺគេចាត់ទុកថាការឡើងលះប្រភេទនេះគឺគេមិនរាប់ទេព្រោះតែអ្នកខ្លះឧទាហរណ៍បរិភពផ្សេងមកសាលាញុពុនគាត់ពុនគាត់ស្អាតឧទាហរណ៍មកបខំគាត់ឲ្យលែងប្រពន្ធដើម្បីគេមានសិទ្ធិដឹងបាទកាលនេះគាត់លែងដោយសារគេបខំបខំគាត់អត់លែងមានគ្រោះថ្នាក់ឧទាហរណ៍អាចគេសម្លាប់ឬអាចគេធ្វើបាបបាទគាត់លែងដោយសារហេតុផលនេះ គេអត់រាប់ថាគាត់លែងនេះអញ្ចឹងស្ត្រីនៅតែជាភរិយារបស់គាត់ដែរនៅក្នុងប្រទេសរុស្សីនៅសាថាអ៊ីនណឡោះវ៉ដាអនុម៉ាទិលខតាអ៊ូនស៊ីយ៉ានវ៉មស្តុករីវ៉អាឡៃមានន័យថាអល់ឡោះសូមលើបានអភ័យទោសលើកលែងទោសឲ្យអ៊ូម៉ាត់របស់គាត់នៅអ្នកទង្វើដែលគាត់ធ្វើដោយអចេតនាទង្វើដែលធ្វើដោយភ្លេចភ្លាំងហើយនៅទង្វើដែលត្រូវគេធ្វើដោយការគៀបសង្កត់ដូចគ្នាដែរអ្នកដែលគាត់មានជំងឺវិកលចរិតឧទាហរណ៍អ្នកខ
kot ai ma dong kot ot dang khluon ka nei hai kot laeng pupon kot nei knong kamlong pe nung ko ke arop dai pu tha nei knong hadis rasulullah ko ban bencheak pi ka leuk laeng roba Allah subhanahu chpu na nung nei knong hadis rasulullah prab tha rufi al kalam an thalatha Allah leuk laeng leuk srabaka mun kot toh mun yok toh nei bai uphet nei knong nu anil mubtala hatta yabra nak ada min chung ngư ve kol chrak nung rahot kot ban chia sa sbai leung veng chơ nei kla kot min chung ngư thoi kot laeng dang khluon hai kot nje e ot dang khluon hai kot laeng dae upon kot nei knong pe nung ko ke ot ot rop dae ke ot rop dae ka laeng dae nung chung suot tha ka laeng dae karnai kla keu aich kaot min chompuh nak dal mon ton riep ka rư ot nei knong sasana islam tha nak kla ba kot nje tha ot tha satai mna nung ba kot riep ka kot nung laeng jang mah kot ba riep ka chmu satai nung nak nung kot nung laeng ta krai mah kot riep ka suot tha ke aich yo ot pia samdai kot pi mun nung ba aich ka nei keu islam mun chat tok tha kot laeng ni krai pe riep ka satai ni che phaya ba kot mun tha laeng de pu kot laeng mun ton satai ni mun ton khlai chi upon ba kot kot laeng leh tol la nak da khlai chi upon ba kot nei kot dak kan lak khan da lak khan kot nje mun chang ka nei ni keu ot de nei tai upon ba da khlai pe riep ka pi srob chbab ba pontae nei krai pe chos keich prom prieng apie pi dai nei knong islam tha ijab qabul qabul ba san ba kot ban qabul hai mun ton ban ruh nei chmuoy khnie hai kot nje tha kot laeng ka nei ni islam rob pu tha krai pe qabul hai ke rob keu ke tu mai tha ban ruh nei chmuoy khnie rue mun ban ruh nei keu ke rob ruh nabi muhammad sallallahu alaihi wasallam ban laeng ya satrei mne mun pe da ban nei chmuoy khnie keu chmuoh satrei nung keu nei knong hadis ibn taljun nei knong hadis aisha pe nung rasulullah il haqi bi ahli rasulullah tha tai ro krosa robo nak veng chos nei knong hadis nung chung ka riep pie pie hai mon ton ban nei chmuoy khnie hai kot laeng le keu islam chat tok tha chika laeng le chika laeng le mien chbab mue chumnuon tiet pe pon nung ka laeng le nei knong sasana islam do jeung ban leuk bai meing tha ka laeng le leuk ti 1
setrai ku trai rong cham riak pe rong cham lai ke a chmuh tha iddah ri ko damnom dal setrai ku trai anuwat mun pe aj riep ka chmuh ne padai ban padai thmai ban ou tha ba padai ti 1 lai leah kot riak pe dabong ku jeung tha man man 3 khai chmuh ne dal trai padai leang leuk ti 1 ti 2 pantai chmuh setrai da trai padai slap សុថាគាត់រយៈពេលដែលគាត់ត្រូវរងចាំប្រហែលទៅបាយរៀបការជាមួយបរិសុទ្ធថ្មីបានតែនេះគឺនៅក្នុងកូរ៉ានរបស់សម្មាបានរំលឹកថាបួនខែ10ថ្ងៃ4ខែ10ថ្ងៃចំពោះស្ត្រីដែលមានកអ្នកដែលមានពពោះឧទាហរណ៍បើប្តីគាត់លែងឬក៏បើប្តីគាត់ស្លាប់ករណីនេះគឺគាត់ត្រូវរងចាំរហូតដល់ពេលដែលគាត់សម្រាលកូននឹងហើយបើគាត់មានសិទ្ធអាចរៀបការជាមួយស្ត្រីផ្សេងបានស្ត្រីផ្សេងបាន ហើយជាបុស្ត្រីដែលអស់រដូវដល់ដល់មានវ័យចំណាស់ឬក៏ក្មេងតូចស្ត្រីដែលមិនទាន់មានរដូវហើយគាត់ត្រូវប្តីលែងករណីនេះគឺរយៈពេលដែលយើងរាប់គឺ3ខែព្រោះគាត់មិនទាន់មានរដូវគឺអាចរាប់តែនេះនេះអ្វីដែលអល់ឡោះសុរាបានរំលឹកនៅក្នុងកូរ៉ានបញ្ជាក់ប្រាប់យើងសួរថាហេតុអីបានជាអ៊ីស្លាមក្រៅពេលប្តីលែងទុកឲ្យគាត់តរល្អអស់រយៈពេល3ខែបានអាចរៀបការជាមួយបរិសុទ្ធផ្សេងបាន កាន់តុកស្ត្រីឲ្យនៅដល់រយៈពេល3ខែនេះគឺទី1អាចថាបរិសុទ្ធជាប្តីរបស់គាត់អាចវល់ត្រឡប់ទៅគាត់វិញបាទនៅជាមួយគ្នាបានពេលហ្នឹងបាទហើយទី2គឺដើម្បីឲ្យដឹងថាតើគាត់មានកជាមួយប្តីគាត់នឹងអត់ព្រោះថាជួនកាលបើគាត់រៀបការព្រៀមមកថាគាត់លែងលះថ្ងៃហ្នឹងថ្ងៃស្អែកគាត់រៀបការជាមួយបរិសុទ្ធអញ្ចឹងមានកូនមកសួរថាកូនណាជួនកាលឲ្យកូនគាត់ប្តីហ្នឹងឬក៏ប្តីមុនអត់ច្បាស់រយៈពេលដែលស្រាំឲ្យរងចាំន
đó cứ chấp tay mà đó và nên thà côn gọi là miễn cứ côn đó bỏ phải đầy cào chương hạt pha đại sa mai rong chấm cứ đầu bài hạt pha là cứ đầu bài hạt pha hai mũi tiết cứ chiết thao mà đã cào về cà lên đấy cứ bên nút tai chạy miễn ca nó khơi vẹt phòn mình nghiệm thả nút sau đi cảnh ca ra vẹt phòn cái này chương địa về đấy hai đôi chỉ ca chiết ba play chật cào về nó cứ gọi là chập đàm sang chỉ một ngày chương ca đại sa tục anh đa sản phẩm sợi nó cứ đầu bài hạt pha từ đó chừng này cứ ở vậy để khem trong làm lực sáng khai nó còn sáng sáng nó tập về kia miền sông đôi sáng này cái lâu cả miền ấy bật hay chừng chỉ tới mà chắp còn đây sông làm lực đào bóng ôn dương chỉ bỏ đó cứ không tạo cơ hội được nông ca lên đấy hay trời xoay nhiều lại ban chỉ ba phải còn lại hàng lên nhé của thằng sáu không sớm bài dương kháng chỉ buồn đã thôi ca lên đấy hay mình trầm trời tạm chỉ ba mình miền hạt phao sầm bùn ấy nên khi nào mà để mỗi Rasulullah ban miêu sát tha ayul abdi kitabillah wa ana bayna al-thirukum nên tha ta miền kề lên sao trong kitab của Allah Subhanahu wa Taala nên khi nào khán kề được nhau cùng phong tại miền chiết rồi nơi chiết buồn nè rồi như vậy Rasulullah có miêu sát ban này cứ khăng sầm ba chiết buồn tại nè liền lấy một phần bạc gót bay đòn khi nào về tại mùi cả đấy cứ Rasulullah khăng sầm ba chắc chắn Rasulullah chắc mình ăn qua ban trầm trời tạm chiết ba Islam đấy cứ chiều nên khi nào nè đã Allah Subhanahu wa Taala hay nói sau khăng sầm ba đây Rasulullah ala Nabi Nabi Muhammad wa ala Nabi Sallam bắt đầu con trai Nostas Musa Ahmad đã ban sáng khai ពាក់ព័ន្ធទៅនឹងនីតិវិធីនៃការលែងលះនៅក្នុងសាសនាអ៊ីស្លាមសង្ឃឹមថាទស្សនវិជ្ជាបានយល់ច្រើនជាពិសេសបានសង្ខេបពាក់ព័ន្ធទៅនឹងចំណុចសំខាន់សំខាន់នៅក្នុងការលែងលះនេះហើយឃើញមានទស្សនវិជ្ជាបានចោទសួរមកកំពុងតែបកស្រាយមិញនេះក៏អ្នកខ្លះក៏បានទទួលជាចម្លើយរួចទៅហើយដោយសារសំណួរខ្លះអូស្តាសបានបកស្រាយហ្នឹង ទស្សនវិជ្ជាទីមេត្រីសូមរំលឹកផងដែរថាអូស្តាសមូសាអាហ្មាត់គាត់គឺជាអ្នកឯកទេសផ្នែកអប់រំសាសនាអ៊ីស្លាមដែលគាត់មានបរិញ្ញាបត្រផ្នែកហាឌីសរបស់មកពីសាកលវិទ្យាល័យមឌីណាហើយប្រទេសអារ៉ាប៊ីសាអូឌីតហើយថ្ងៃនេះជាកិត្តិយសដែលគាត់ជួយចូលរួមម្ដងទៀតនៅក្នុងប្រធានបទយើងគឺនីតិវិធីនៃការលែងលះក្នុងច្បាប់អ៊ីស្លាមបាទ เคยมีสำนวนมนต์กรรมวิธีบอกยังได้อุสตัสมีนสำนวนได้ยังบานโพสต์ที่โพสเตอร์นั่นคือมีสำนวนพีแกนในชั่วฟาริสกดสมสัวสำนวนมุ้ยประเดี๋ยวประปนมุ้ยติดอัดมีนการสมอนุญาตปีประปนได้เนี่ยแต่ฝนในเรื่องประเดี๋ยวประปนเนี่ยจะจราจรมองหกกรมวีโดยมาได้ให้ประปน
đam xâm lên ban rưỡi gọi ọt khổng cả này nâng hay bắt đây khó rưỡi ọt đại dọc bật bồn kì ọt đăng dần xâm ọt kì ọt nhà chẳng nè xâm nùa đi xâm nùa mũi hay xâm nùa ta bị kè nè nịch mô công rì ếch nè đăng ăn khó trời thế bùi phía xa bỏ thế ta kè nè dây bị thà lên bật bồn khăn nạc đà khăn khăn ai thà lẹt ដែលចូលនៅក្នុងប្រភេទខាងខ្លាំងសូមដោយលើកឧទាហរណ៍បាទនេះសួរថាតើការរៀបអាពាហ៍ពិពាហ៍ជាមួយនឹងភរិយាទី 2 ដោយមិនឬក៏ទី 3ឬក៏ទី 4 ចាំបាច់ត្រូវសុំការអនុញ្ញាតពីភរិយាខាងដើមក៏ឬអត់បាទយើងពិនិត្យមើលថាដំបូងគឺចង់ពិនិត្យថាចង់មកជាក់ថាការដែលឥស្លាមអនុញ្ញាតឲ្យយកប្រពន្ធលើសពីមួយនេះអ្នកខ្លះបងប្អូនយើងខ្លះគាត់នៅតែយល់ច្រឡំថាហាក់ដូចជាឥស្លាមប្រើឲ្យយកប្រពន្ធលើសពីមួយហាក់ដូ
lam tha bara islam deng asat ta min bon bon ka nen ko atram trang jeng de ye man leuk tha ni chi ka ananyat chpu neak da min latthiep neak da min latthiep nei knong quran allah subhanahu wa taala ban mutul tha fankihu ma taba lakum minan nisaa mathna wa thulatha wa ruba fa in khiftum alla ta'dilu fa wahidatan aw ma malakat aymanukum chen knong quran allah subhanahu wa taala tha chou rip api pie chmuoy satrei da neak penchat tam da neak penchat pi neak bai neak ri bu neak Pantai Allah Subhanahu Wa Taala mencakap perkata, "Fain khiftum Allah ta'adilu." Persen bana kmin bana baram kata manaj fe ayut tor biang peraji tengok ban. Fawahida ruk ayatka cuma setray tak mana ban hai. Karena ini, ceng terang kalau ini mana tak Quran, banyak benar benar nak kumpi Islam. Minta nak kumpi sasana, minta kumpi nak kumpi Islam teh dari jumrud dari barakah. ដែលមានរំលឹកថាបរោះរៀបការត្រឹមតែប្រពន្ធមួយបានហើយប្រសិនបើគ្មានសមត្ថភាពគ្មានលទ្ធភាពចឹងអ៊ីស្លាមគឺជំរុញថាប្រសិនបើបរោះជាប្តីហើយគាត់រៀបការបានស្ត្រីពជាបើគាត់ជាមនុស្សល្អហើយគឺគាត់អាចគ្រប់គ្រងនឹងពជាបើគាត់គាត់មើលថាពុទ្ធាការយកប្រពន្ធច្រើនបន្ទុកច្រើនហើយនៅក្នុងអាយ៉ាត់មួយទៀតអល់ឡោះសម្រាប់ប្រាប់ថាវ៉លសនៅក្នុងខ្ញុំអត់បាននឹកអាយ៉ាត់នោះអល់ឡោះសម្រាប់ប្រាប់ថាអត្តន័យរបស់វាថាពួកអ្នកនឹងមិនមានលទ្ធភាពធ្វើយុទ្ធធររវាងភរិយារបស់ពួកអ្នកទេបើទោះជាអ្នកប្រឹងប្រែងយ៉ាងណាក៏ដោយចឹងឯងតាមអាយ៉ាត់ពីរនេះគឺបញ្ជាក់ប្រាប់ថាការធ្វើយុទ្ធធររវាងភរិយាជាពួកអ្នកដែលមានភរិយាច្រើនឬភរិយានិងភរិយាគឺជារឿងលំបាកលំបាកចឹងអានឹងទុកអ្នកដែលមានលទ្ធភាព គឺគាត់អនុវត្តប៉ុន្តែមនុស្សជាច្រើនគឺអត់មានលទ្ធភាពទេកាលណាមនុស្សជាច្រើនអត់មានលទ្ធភាពទេបាទអញ្ចឹងសួរថាអ៊ីស្លាមតម្រូវឲ្យសុំការអនុញ្ញាតអត់ចំពោះអ្នកដែលមានលទ្ធភាពយ៉ាងនិយាយថាអ្នកដែលគ្មានលទ្ធភាពហើយគាត់ទៅរៀបការជាមួយស្ត្រីទី2កាលនេះគឺគាត់មានបាបកម្មព្រោះថាជួនកាលបន្ទុកមួយគាត់រ៉ាប់រងអត់បានផងគាត់ទៅថែបន្ទុកមួយទៀតកាលនេះគាត់មានបាបកម្មតែអ្នកដែលមានលទ្ធភាពគឺអ៊ីស្លាមមិន
ហើយគាត់មានសុខភាពល្អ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 
គាត់មិនបដិសេធច្បាប់អល់ឡោះស៊ុបឡាទេប៉ុន្តែដោយសារហេតុផលតខ្លួនរបស់គាត់មិនកែប្រចាំខ្លាំងគាត់មិនអាចបញ្ជាក់គាត់មានសិទ្ធិសំឡេងប៉ុន្តែសាសនាឥស្លាមជាច្រើនគឺគាត់ថាចាត់ទុកថានេះមិនមែនជាហេតុផលដែលប្តីរៀបការទី 2មិនមែនជាហេតុផលដែលអនុញ្ញាតឲ្យស្ត្រីសំឡេងទេប៉ុន្តែប្រសិនបើគាត់ដូចយើងលើកមិនថាគាត់អត់សប្បាយចិត្តបាទគាត់ដឹងថានេះជាច្បាប់អល់ឡោះស៊ុបឡាប៉ុន្តែគាត់រស់នៅធ្វើម៉េចគាត់មានការប្រចាំខ្លាំង
គាត់មិនចង់ចែករំលែកស្វាមីរបស់គាត់ក៏នឹងគឺគាត់សុំការលែងដែរប៉ុន្តែករណីយើងគិតថាប្រសិនបើគាត់មិនអាចទ្រាំបានគាត់រស់នៅតែពិបាកចិត្តចឹងរហូតគឺគាត់អាចធ្វើបានប៉ុន្តែមុននឹងធ្វើប្រការនេះគឺគាត់ឥស្លាមជំរុញគាត់គឺមានការអត់ធ្មត់ ចឹងករណីខឹងខ្លាំងខឹងអីនេះវាជាធម្មតាមនុស្សគឺដឹងខ្លួនហើយដឹងខ្លួនហើយគឺដឹងខ្លួនហ្នឹងមានន័យថាវាអីចិត្តទុកអត់អីទេកាលណាគាត់លែងប្រពន្ធគាត់គឺគេរាប់គេរាប់ហើយតលគាត់វិញវង្វាន់ខឹងមែនតើទៅវង្វាន់មិនដឹងយីអីលែងដឹងថាខ្លួនយីអីហើយធ្វើអីលែងដឹងហើយបានថាអត់អីណាបាទឥស្លាមអត់ដឹងគាត់ណាគាត់ច្រើនស្ដាប់សង្ឃឹមថាគាត់យល់ណា សំណួរពីកណនីឈ្មោះអាប់ឌុលម៉ាលិកប៊ុនយ៉ាមីនអស្សាឡាមុអាឡៃគុំសូមជម្រាបសួរទូនសំណួរចំពោះអ្នកដែលចង់បានពហុប្រពន្ធបើកបើកចកទេដាក់ពន្យល់ច្រើនតែគាត់ស្រឡាញ់មានចិត្តលំអៀងតើអ៊ីស្លាមអនុញ្ញាតដែរឬទេនេះសំណួរស្រៀងអំញ៉ាញ់ដែរតែកណនីឈ្មោះធុននីគាត់សរសេរជាភាសាអង់គ្លេសខ្ញុំសូមបកប្រែប្រសិនបើពួកគេលែងលះគ្នាតើ នៅពេលណាអាចរៀបការឡើងវិញបានប្រសិនបើពួកគេចង់រៀបការវិញបងមិញដោយស្តាប់បានរៀបរាប់អំពីស្ត្រីអញ្ចឹងយើងអាចបកស្រាយតើស្ត្រីហ្នឹងបរោះវាមានរយៈពេលយ៉ាងម៉េចដែរទីពីរសំណួរនេះស្តាប់ស្មាតើប៉ុណ្្នឹងការស្រឡាញ់លំអៀងសំណួរទី1ណាដែលមានប្រពន្ធច្រើនហើយគាត់ស្រឡាញ់លំអៀងដោយបាច់មិញថាប្រមាណធ្វើណាស់មានបាប់កម្មមួយអត់ករណីករណីផ្លូវចិត្ត គឺមនុស្សអត់អាចគ្រប់គ្រងបានទេការសឡឹងសូម្បីតែនប៊ីយើងមុហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លឹមនៅក្នុងហ្នឹងរ៉ាស់ឡោះបានមានសាសថាអល់ឡោះហ្មហ្ដាកាសមីហ្វីម៉ាអាំលិកហ្វាឡាតលុមមានីហ្វីម៉ាឡាអាំលិអូខមាកលរ៉ាស់ឡោះប្រាប់ថាអល់ឡោះសម្លើនេះគឺជាការបែងចែករបស់ខ្ញុំចំពោះភរិយារបស់ខ្ញុំចំពោះអ្វីដែលខ្ញុំអាចគ្រប់គ្រងបានហើយនេះសូមអល់ឡោះសម្លើកុំយកទោសពៃកុំបន្ទោសខ្ញុំកុំយកទោ
Rasulullah ke su Rasulullah tha ko salanya na jike ko prap tha Aisha chak manai tha na knong phe riye bokot ko mien salanya phe riye khlas leuk ta riye khlas tiet chak phlai chak a sekdai salanya na knong chak bokot ot aich smal khnie ban de jeung tum bai sumbai da jeung salanya kon jeung ko ot smal khnie da ka ni sumbai da bong bon jeung ko ot smal khnie da kum banai da salanya kon tum bai tha ko pchiyem yang mach ko mon aich da ku phlai chak ku mon aich bokham ban hai ko mon aich ban chai ban doch a doch vattho doch rieng rai khang krai de chue ot aich pontai away da kot aich thveu ban som phere robos robo ka ban chai ven trop sambat pe velia ku away da kot aich thveu ban vim ni ku cham bai trou ta sma prason ba kot mon sma te ku kot nang mien babakam tae phlai chat ku ot aich bakham ban de ba kot salanya ni leuh na nuh ku ot mien babakam de knong sasana islam ba tae trop sambat khang krau robos robo khang krau pe velia away da aich ban chai ban kot ot ban chai smart karena ini kita nonton tuh kau terlalu cemburu Allah swt dengan kiamat. Dan karena mereka mulai rasulullah bang jaya berapa tahun naik minum pun pi, hai kau lom iyang terkang walaupun majih yang nanti kiamat keluar kau majih yang kau nang plek majih yang tiap kau nang thamba dah. Mereka tak keluar kau lom iyang majih yang nanti kiamat cukup nak dari minum pun pi kau lom iyang. Jeng seram pun cakap pon nak flight chat kau apa yang hari pada pon nang away dah ban cai ban kau terita smart terita smart. Bawa menceng lagi kau nampak apa kan? Pon nang semnu ទី 2 ពាក់ព័ន្ធនឹងពេលវេលានៃការរៀបការវិញក្នុងការពេលវេលាយើងបានរំលឹកប្រាប់ថាស្ត្រីគឺក្រោយពេលប្តីលែងបើរៀបការជាមួយប្តីគាត់វិញបើប្តីលែងលើកទី 1 ក្នុងរយៈពេល 3 ខែហ្នឹង
trong tập lớp tôi nay các bạn làm bài điều ca đây, bộ bài cũng có nói lại, nói không giải quyết được, lúc nào bạn phải đầu gỗ lên tôi hôn là học cái bài đến, và tại bậc cao phê bài khai, cứ trải điều ca sát mày bài còn, và muốn phê nâng, không cầm long phê bài khai thì mình đặt đây bài đo, nâng nẹp xe trong tôi đang ngủ quên nó bán nó phải gì mà còn được còn lấy ở bán này, bán này, trên cốt bán đấy chỉ muốn bài còn mình ai vừa tập lớp từ đầu khi mình không cầm long phê bài khai đâu mình sẽ bài điều ca, một phê là còn mình đặt đây bài đo, và tại bậc lớp phi nâng nẹp xe còn miễn sệt tôi tự đăng đây và cọt lấy một phun cọt lực thì mũi hay cọt ở vừa tập lọt từ bên tê địa phía đây một phun cọt ở đây bay đòn rồi thì họ chân nẹp xí còn miên sứt tôi tự đăng và đây cọt còn miên sứt tôi tự đăng phải dây cọt vì muốn nâng tự đại chỉ bắt tay cả này nên suy thành này nát đã miên sứt chuyện ở lát sau ban làm được nâng Quran đã giải được xem ban làm được mấy mảnh tha đây đang mà cọt chỉ là để miên sứt chuyện kì vừa vừa lâu từ hôm học cơ bản thì hình chân cả này nó cứ đây bàn lực bị chẹp làm bắt tay và cọt lấy bay đòn rồi bay mảnh chế như ban làm lực para với cả này nó cứ địa phế ví cứ đá hay nơi ẩn đá cứ địa phế bay khai được nhé ẩn đá và đây thay địa phế là sự tiến tới cần đầm non tới rồng chấm hay hồ phế nắng nẹp xe miên sét và đây có lại miên sét tới điệp cá chỉ mới phê gì môn bảo cọt bên tiệt hại và ta và sự tiến đập đây sát cả nơi địa bàn lực thà ẩn đá bảo cọt buồn khai đọc ngay chỉ buồn đã tới đây sát ចូលអ្នកដែលស្លាប់វិញចំពោះប្តីបាទកាលណាប្រពន្ធគាត់ស្លាប់ឬក៏គាត់ឡើងប្រពន្ធគាត់សួរថាពេលណាទៅគាត់អាចរៀបការជាមួយនឹងស្ត្រីផ្សេងបានពេលប៉ុណ្ណឹងប្តីគឺស្លាប់អត់កំណត់ពេលទេគាត់ចង់រៀបការពេលណាក៏បានហេតុផលយើងបានលើកថាហេតុផលដែលឲ្យស្ត្រីរងចាំគឺដើម្បីបញ្ជាក់អំពីពុទ្ធពងស្ត្រីនឹងតើតើគាត់មានកឬអត់ចំពោះបរិសុទ្ធគាត់អត់មានអីទេគាត់ហ្នឹងគឺគាត់អាចរៀបការ ជាមួយសត្រីផ្សេងបានសូមអរគុណច្រើនអូស្តាសមានសំណួរច្រើនទៀតដែលមានពេលវេលាក៏កាន់តែគៀអឺអរគុណចំពោះកេននីផ្សេងៗដែលកំពុងទស្សនាហើយបានបង្ហាញពីអាការកម្មត្រកម្មវិធីដែលខ្ញុំបានអាចអានទាំងអស់បានដែលបង្ហាញពីជាភាសាអារ៉ាប់ផងជាភាសាខ្មែរជាភាសាអង់គ្លេសផងដែលគ្រប់ត្រកម្មវិធីណាអរគុណច្រើននៅក្នុងនេះឃើញមានសំណួរ បងរីបារីខ្ញុំមិនដឹងថាគាត់ផ្ដាមសំណួរពីផៃជីគាត់កំពុងស្ដាប់ការផ្សាយផ្ទាល់ហើយគាត់សួរតែអញ្ចឹងបើប្រពន្ធចង់លែងលះប្តីបានដែរអត់ក្នុងករណីនេះដូចជាអូស្តាសបានអឺបើប៉ុនសំណួរសំបកកណ្ដាលស្រីគូបើប៉ុនសំណួរគាត់នេះអាចថាយើងភ្លេចបច្ចៈប្រាប់ដែរមិនថាក្នុងករណីការលែងលះនៅក្នុងសាសនាអ៊ីស្លាមគឺផ្ដោតអត្ថិភាពលើបរោះ បរោះច្រើនបរោះជាអ្នកមានសិទ្ធប្រើពាក្យតឡាលែងលះហ្នឹងបាទព្រោះថាហេតុផលអីព្រោះថាជាធម្មតាបរោះគឺមានចិត្តធ្ងន់ជាងស្ត្រីបាទគាត់អត់និយាយស្រាលស្ត្រីគាត់អាចសម្រេចចិត្តលឿនជួនកាលអាចមានវបដិសេរីក៏លឿនដែរប៉ះសិនបើសិទ្ធលែងលះនៅលើស្ត្រីជួនកាលព្រោះថាយើងថាលែងលះក្នុងអ៊ីស្លាមក៏ដល់3ដងដាច់រហូតបាទអញ្ចឹងអាចប្តីប្រពន្ធអាចងាយដែរអញ្ចឹងទុកនៅបរោះអាចបានយូរជាងប៉ុន្តែស្ត្រីគឺម
ហើយនៅក្នុងហ្នឹងដែរគឺមានសិទ្ធិសំឡេងដែរគឺមានច្រឡំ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 គឺមាន
hay mu tiet ka nai da pdai kư kot thơ đâm nai chngai chngai tok propon nai mne ai lœh pi 6 lœh pi 6 khai ba uti ho pdai propon min sat som lai ne to chi kot pdal mna pdal mna phok pdal trom chang ru sa ka doy ba propon kot chang lai lœh hay pdai kot mdong thơ đâm nai lœh 6 khai ba kư propon min sat som lai da ka nai ne hay mu tiet pe da pdai min hat phol panha phlœu phet ឬក៏បញ្ហាអត់មានកូនឯឧទាហរណ៍ប្អូនក៏ចង់មានកូនករណីគឺក៏មានសិទ្ធសុំលែងលះបាទហើយមួយទៀតពេលដែលប្តីសាងបាបកម្មធំធំផ្សេងផ្សេងនៅក្នុងសាសនាអ៊ីស្លាមដូចជាការបោះបង់សម្យ៉ាងការអនុវត្តនៅលេខល្បែងស៊ីសងដូចជាបាបកម្មធំធំករណីនេះក៏ឥស្លាមអនុញ្ញាតឲ្យពុករាមានសិទ្ធសុំលែងលះយើងថាមិនលែងលះសុំលែងលះបាទ ករណីខ្លះដែលប្តីយើងបានលើកមិនថាករណីដែលប្តីគាត់អត់ពេញចិត្តនឹងប្រពន្ធប្រពន្ធគាត់មិនចិត្តនឹងប្តីគាត់អត់ស្រឡាញ់អត់ស្រឡាញ់សោះមកនៅចំណុចរបស់ស្លាប់មានស្ត្រីម្នាក់គឺប្តីគាត់ស្រឡាញ់គាត់ខ្លាំងគាត់អត់ស្រឡាញ់ប្តីគាត់មនុស្សជួនកាលអញ្ចឹងយើងលើកមិនថាសក្តីស្រឡាញ់ពាក់ព័ន្ធផ្លូវចិត្តគឺអាចបង្ខំបានទេជួនកាលបរោះនឹងល្អ
ពេញលក្ខណៈបន្តែធ្វើមិនអត់អត់ស្លាញ់ការណៃណាអត់ស្លាញ់ការណៃខ្លះដែលរៀបការឲ្យឪពុនគាត់ថាខំធ្វើចិត្តឲ្យឪពុនគាត់មានសិទ្ធិសុំលែងលះដែរការណៃមានសិទ្ធិសុំលែងលះហើយមួយទៀតគឺករណីដែលប្តីហាមខត់ឪពុនមិនឲ្យ តែលេងគ្រូសាពិសេសគឺពុកម្ដាយមិនអោយទៅណាមកណាសោះនៅណាមានតំណតំណសម្ដីតែគ្រូសាសម្ដីតែសាច់ញាតិមិនកើតដែរក៏ស្រាមអនុញ្ញាតឲ្យប្រពន្ធមានសិទ្ធិសំលេងលះដែរចឹងករណីដែលប្រពន្ធមានសិទ្ធិសំលេងលះគឺច្រើនដែលយើងមិនអាចរៀបរាប់អស់ដែរករណីហ្នឹងអរគុណច្រើនបាទអស្តាស្មានសំណួរអីខកធានបត្តិប៉ុន្តែសង្ឃឹមថាបងអាច មូស្តាហ្វាប៊ីនអាប់ឌុលហ្គានីអស្សាឡាមុអាឡៃគុំយាអស្តាសតាប្រពន្ធបែបណាដែលហៅថាប្រពន្ធល្អសូមអស្តាសជួយពន្យល់នេះកម្មវិធីយើងបានធ្លាប់លើកមកហើយអាបងមូស្តាហ្វាអាចស្ក្រូលហើយមើលពីប្រមាណសក្តាមុនដែលអស្តាសហ្សូលីបានក្រានរំលឹកគ្នាអំពីអូដាំភរិយាណាភរិយាដែលល្អហ្នឹងអាចមើលឡើងវិញតាមប្រព័ន្ធ YouTube ក៏បានកម្ពុជាមូស្លីមមីឌៀសេនទ័រហើយនិងហ្វេសប៊ុកយើងស្ក្រូលឡើងវិញពាក់ព័ន្ធប្រមាណសក្តាមុនណា អាចមើលឡើងវិញតែប៉ុណ្ណឹងឧត្តមភរិយាឬក៏ប្រពន្ធល្អណាអរគុណច្រើនសំណួរតរទៀតពីករណីឈ្មោះមូស្លីមអាសអារីករណីប្តីអត់បាននិយាយពាក្យថាលែងប្រពន្ធទេតែប្តីនោះបានចាក់ចេញពីនាងទៅធ្វើការនៅប្រទេសក្រៅរយៈពេលជាង1ឆ្នាំឬ2ឆ្នាំដោយអត់មានដំណឹងមិនអាចតាក់ទងគ្នាបានហើយក៏មិនដែលផ្ញើលុយឲ្យប្រពន្ធទៀតតើករណីនេះប្រពន្ធត្រូវធ្វើដូចម្តេច បាទនេះជាសំណួរមួយអរគុណច្រើនរ៉ូសាលីអាប់ដុលឡាកម្មវិធីល្អណាស់អ្នកដឹកនាំអរគុណអរគុណច្រើនពីប្រទេសថៃមកក៏សូមបង្ហាញពីការគ្រប់គ្រងមួយទៀតពីមូស្លីមអាសារីតាដែលគាត់សួរមួយទៀតថាមួយទៀតករណីប្តីជាប់គុកជាប់គុកឬក៏ជាប់គុកហើយប្រពន្ធក៏មិនដែលទៅមើលប្តីដែរតើច្បាប់វាយ៉ាងម៉េចដែរ ការណីនេះពីសំណួរការណីប្តីទៅបាទសំណួរទី1ប្តីចាក់ចេញពីផ្ទះដោយទៅរ៉ូស៊ីឬក៏ទៅណាមកណាដោយបន្តការគប់គង់ដល់គ្រួសារបាទមិនផ្ដល់ដំណឹងដល់គ្រួសារករណីនេះប្រសិនបើលើសពី6ខែប្រពន្ធនឹងគាត់នៅតាមរយៈពេល6ខែលើសពី6ខែគឺគាត់អាចមានសិទ្ធិសំឡេងបាទសួរថាបើប្តីក៏អត់នៅគាត់ទៅតាក់ទងយ៉ាងម៉េចទី1គឺគាត់អាចតាក់ទងគ្រួសារខាងប្តីបាទប្រសិនបើគាត់អាចតាក់ទងបានប្រសិនបើមិនអាចតាក់ទងបានទេគឺគាត់អា
ອັນຈັ່ງສາມກອດຈອງໃນຕັ້ງຈັ່ງອັດອີ່ນັ້ນຈະສັດສະໄລພິພົກອັນມີໃນຖ້າ បដាគឺគាត់មានសិទ្ធតាមរយៈវិធីនឹងតាមរយៈវិធីនឹងហើយពាក់ព័ន្ធនឹងស្តីគ្នាដែរជាប់ប្តីជាប់កូនប្រពន្ធម្តាយទៅមើលប្តីប្រពន្ធម្តាយទៅមើលយើងឃើញថានៅក្នុងអ៊ីស្លាមគឺប្តីប្រពន្ធគឺគាត់តែមានមនោសចេតនាគ្នាហើយជំរុញឲ្យប្រពន្ធទៅអត់តាមប្តីឆ្លាញ់ប្តីរបស់គាត់ប៉ុន្តែអ្នកដែលរ៉ាប់រងគ្រួសារក្នុងអ៊ីស្លាមចាត់ទុកថាប្តីជាបុគ្គលគ្រួសារសំខាន់ ຈັ່ງປະຊັນບໍ່ປະໄດກອດຈົບຄົກເລືອດໄປ6ខែໂດຍຄືຄົນລຽນເປລກຳນົດນັ້ນອິດສະລາມທີ1ຈຸມລຸນໃຫ້ປະໄດຄືປະດາຈຸມລຶດອະພະຍີຂອງກອດວ່າກອດຈັ່ງໄລແລ້ວຄືຄູໄລແລ້ວຜູ້ຖ້າເຈິງອໍສົມອໍສິດໃນក្នុងການຈັບໃບບາດໂດຍຄືມີຕອບມີອີ່ເດທີ1ໂຕໃບຖ້າທີ2ບໍ່ກອດມີຕອບມີສິດຈັ່ງໃບບາດກໍມີລັດຖະພິບປະຕາກອດໃນອະສະມັດຖະພິບໃນການປະດາຍິງຖ້າການກົດກົງຄັງອາລົມກອດ ពីគាត់គ្មានសមត្ថភាពដែរអញ្ចឹងទី1ជំរុញប្តីប្រសិនបើដឹងខ្លួនឯងជាប់ពន្ធនាគារលើសពី6ខែគឺគួរលែងបដោះជំរឿនដល់ពន្ធរបស់គាត់បាទប្រពន្ធគាត់ចង់លែងហើយគាត់លែងប្រពន្ធគាត់ចង់នៅទៅបាទហើយទី2ប្រសិនបើប្តីនៅអត់ផ្ដោតជំរឿនទេប្រពន្ធគាត់មានសិទ្ធមានសិទ្ធលើកមិនអញ្ចឹងប្រពន្ធមានសិទ្ធសំឡេងក្រោយពេលប្រមួយខែបាទពេលប្រមួយខែបើប្តីគាត់នៅតែជាប់គុកប្រដៅគាត់ថាគាត់រស់នៅជូនតា
មនុស្សប្រុសស្រីគឺមានមនុស្សជាតិណាមានយយយូទៅមានផ្លូវភេទអីចឹងហើយគាត់ប្តីគាត់អត់នៅអាចគាត់ធ្លាក់ទៅក្នុងការបាក់កម្មផ្សេងផ្សេងអញ្ចឹងកាលនេះគឺគាត់អាចសុំលែងលះប៉ុន្តែកាលនេះដែលគាត់នៅជាប្រពន្ធតដាហើយគាត់អត់ទៅមើលកាលនេះយើងគិតមើលថាបើសិនមកគាត់ជាប្តីប្រពន្ធគាត់សុខចិត្តនៅតែជាប្រពន្ធតដាគឺគួរតែទៅសួរសុំទោសគាត់ប្តីគាត់ធ្វើខុសគួរតែទៅដើម្បីលើកទឹកចិត្តអប់រំកែគាត់ឲ្យទៅជាមនុ
ហើយអរគុណច្រើនមានសំណួរតទៀតអរគុណច្រើនហាជីកាស៊ីមម៉ាលីគីដែលបានបង្ហាញពីការគ្រប់គ្រងកម្មវិធីហើយម៉ាលីរៀលអេស្តេតចង់មកមានកម្មវិធី មានរីបារីតាករណីប្តីរកលុយមិនឲ្យប្រពន្ធកូនហើយប្តីប្រពន្ធមិនសូវស្រឡាញ់គ្នាតើប្រពន្ធមានសិទ្ធិលែងលះប្តីបានទេ នេះពីសំណួរទី1ករណីរកលុយមិនឲ្យប្រពន្ធកូនហើយមិនសូវស្រឡាញ់គ្នាបាទមានសិទ្ធិណាប៉ុន្តែមុននឹងបើសិនជាប្រពន្ធគឺគាត់មានសិទ្ធិយកទ្រព្យប្តីរបស់គាត់ដែលមិនចាំបាច់ការអនុញ្ញាតពីប្តីរបស់គាត់ទេគឺគាត់មានសិទ្ធិសម្រាប់ចិញ្ចឹមគាត់ហើយនឹងកូនរបស់គាត់នៅក្នុងហ្នឹងទេមួយដែលរស់ឡប់ឲ្យមានសិទ្ធិដែលកាន់សម្បត្តិស្រីមិនណាស់ថាប្តីរបស់គាត់មិនគប់គងគាត់គ្រប់គ្រាន់បាទរស់ឡប់ឲ្យម
trong lành lẽ có comment sệt đại bục anh đây đây ở cột cúng cái comment sệt chứ comment chụp được tí anh đây chụp được ní anh vô trọ ở đây mà rứ có ai comment sệt sớm sớm lành lẽ bà phép con đang sủng nuôi tí tí mà mình cứ phép con đang cá sầm lệ đầy prau pi tại phía xa biết đấy cả phía xa ta mình នៅជាមួយគ្នាបានតិចតិចបើប្តីនឹងមានសេចក្តីមិនមែនជាពាក្យចំក្នុងការលែងលះទេក្នុងអ៊ីស្លាមអាស្រ័យទៅលើការអាស្រ័យលើការនៀតរបស់ប្តីគាត់គាត់ពាក្យហ្នឹងມັນយើងថានៃវាហាក់ដូចជាទៅខាងហ្នឹងប៉ុន្តែវាមិនចំបាទអញ្ចឹងបើសិនជាប្តីគាត់សារបស់គាត់នឹងក្នុងបំណងថាគាត់លែងប្រពន្ធគាត់គឺគេចាត់ទុកថាលែងប៉ុន្តែបើសារបស់គាត់ក៏ក្រណាចង់ជាការគម្រាមជាការពមៀនដល់ប៉ុណ្ណឹងអាហ្នឹងអាស្រ័យលើប្តីរបស់គា
ពេលដែលគាត់ដៃថាគាត់លែងឬមិនលែងប្រពន្ធគាត់មានសិទ្ធសួរប្តីរបស់គាត់ឬក៏ប្រសិនបើរឿងទៅដល់តុលាការអ៊ីស្លាមគេនឹងសួរប្តីរបស់គាត់ដើម្បីបញ្ជាក់គាត់ថាពេលដែលរឿងរ៉ាវថ្ងៃក្រោយមានការស្តីតឹងឬក៏រៀបការជាមួយអ្នកផ្សេងគេនឹងហៅប្តីរបស់គាត់អញ្ចឹងពេលប៉ុណ្ណឹងការលែងនេះដូចយើងបានលើកថាមកសួរថាលែងបានអត់តាមរយៈមាត់ហើយតាមរយៈទូរស័ព្ទហើយតាមរយៈការសរសេរគឺគេរាប់ប៉ុន្តែការសរសេរ
ព្រៃបកតអាញ្ញាផ្សេងយកញ៉ាសាអញ្ចឹងការនេះតើលោកមានសាក់សីបច្ចៈថាគណៈបច្ចៈប្រាប់ថាពិតជាព្រៃបកតឫសីមែនឬក៏ព្រៃបកតបច្ចៈថាពិតជាឫសីមែនការនេះគឺគេចាត់ទុកថាបើពាក្យនឹងលែងលះលែងលះបើពាក្យអត់ចំគឺអត់ស្អីលើការនេះបកតទេបាទមែនអញ្ចឹងនេះស្តីនឹងសំណួរបស់បងកេននីឈ្មោះអាប៊ូរីយ៉តដែរគឺប្រសិនថាពាក្យថាខ្ញុំលែងអ្នក តែជាសាជាពាក្យសម្ដីនៅទេតែជាសានឹងថាដូចស្ថានភាពបានទេប្រាប់មិនគឺខ្ញុំមិនដែរណាបើគាត់ត្រឹមតែគិតនៅក្នុងចិត្តគាត់ថាគាត់លែងប្រពន្ធគាត់អានឹងទោះបីថា 1,000 ដងមក 200 ដងគេអត់រាប់ដែរប៉ុន្តែបើគាត់និយាយចេញមកក្រៅឬក៏គាត់សរសេរជាសាអីចេញមកក្រៅហើយកាលនេះគឺចាប់ដើមរាប់ហើយបាទករណីឈ្មោះតាវ៉ាស់កម្ពុជាអាសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ
ແນ່ນັ້ນໂດຍສິດິນສິດິນຄືນີ້ດາອຸສຕາດສະສຳນួរປີກະນີ້ຊມນາສຣິນນາສຣິນປະຊັນບາປູກອດບານເລັງແລະຄະນີ້ດັກສະຫຼາຫາຍຈຳນວນ ក្រុមនឹងបើឃើញហេតុផលសំរុំថាប្រពន្ធសំឡេងស្របច្បាប់គេនឹងហៅប្តីនឹងឲ្យលែងស្រាប់តែបើប្តីមិនព្រមលែងទេក្រុមនឹងគឺជាអ្នកមានសិទ្ធិផ្ដាច់ចំណងអាពាហ៍ពិពាហ៍នឹងបាទសំផ្ដាច់ប៉ុន្តែការដាច់ឬមិនដាច់អាស្រ័យទៅលើឲ្យមានជម្រើសបាទសុំទីមួយសំផ្ដាច់ឧបករណ៍បាទពេញចិត្តប្តីគាត់លែងប្តីគាត់មិនលែងយល់ថាធ្វើម៉េចបាទសុំច្បាប់ឲ្យមានប្តីមិនមានប្តីឧបកិច្ចទេគឺសុំច្បាប់ឲ្យគាត់
ពេលប៉ុនសំណួរទី2ដូចស្រីគ្នាដែរនិយាយនេះនិយាយពីមុនថាផ្ញើសារនេះនិយាយតាមទូរស័ព្ទថាយើងមិនអាចរស់នៅជាមួយគ្នាបានទេសួរថានៅផ្សេងផ្សេងគ្នាទៅតើដាច់អត់ដាច់អត់ក៏នេះវាហសេមិនខុសគ្នាមិនទេពីហ្នឹងគឺវាមិនចំកាលលៃលះ 100% ដោយគាត់ថាលែងហើយឈានទៅដល់តឡាការហើយគាត់ទៅដកពាក្យវិញបន្តែមិនមកផ្ទះវិញទេរយៈពេលជិតកន្លះឆ្នាំមកហើយដែលចាក់ចាញ់ពីប្រពន្ធកូនតើដាច់គ្នាដាច់គ្នាដែរដាច់គ្នាដែរគាត់ចង់សួរអញ្ចឹងណាបាទសំណួរពីនោះសុហៃមីសាឡាមអាឡៃគុំខ្ញុំចង់សួរអំពីអ្នកមានប្តីប្រពន្ធហើយទៅស៊ីណាតើហុកគំអ៊ីស្លាមយ៉ាងម៉េចដែរនេះពាក់ព័ន្ធទៅនឹង គំស៊ីណាណាអូស្តាស្មានអីជាយោបល់ប្តីគាត់ថាលែងហើយឈានទៅដល់តឡាការសំណួរទី1ប្តីគាត់ទៅលើថាលែងលះហើយឈានដល់តឡាការគាត់ទៅដកពាក្យវិញគឺនេះនីតិវិធីនេះច្បាប់រដ្ឋនេះយើងអត់និយាយទេដូចយើងបានលើកថានេះជាលក្ខណៈច្បាប់អ៊ីស្លាមណានីតិវិធីតាមច្បាប់អ៊ីស្លាមតឡាច្បាប់រដ្ឋគឺមានដំណើរការរបៀបផ្សេងហ្នឹងទុកអ្នកជំនាញច្បាប់ ខែខែរដ្ឋបាលខាងរដ្ឋបាទប្រហែលគេបកស្រាយដល់ហើយកាលនេះគឺយើងចង់រំលឹកអំពីនីតិវិធីតាមច្បាប់អ៊ីស្លាមបាទកាលណាប្តីគាត់ថាលែងគឺគេរាប់ថាលែងហើយបើថាគាត់និយាយថាគាត់លែងសាប់ដល់កន្លះម៉ោងក្រោយគាត់ថាគាត់អត់លែងទេអ៊ីស្លាមរាប់ថាមួយហើយបាទគាត់ចង់ដកពាក្យវិញក៏បានដែរកាលណានិយាយថាលែងហើយអញ្ចឹងបានអ៊ីស្លាមហាមឃាត់អត់និយាយលែងទេរឿងពាក្យលែងសាច់ពីប្តីប្រពន្ធខឹងគ្នាយ៉ាងម៉េច អានឹងប្រើវិសាសន៍ផ្សេងផ្សេងចេញពាក្យថាលែងគឺគេរាប់ហើយដូចគាត់និយាយថាលែងហើយស្រាប់កន្លះម៉ោងក្រោយឬម៉ោងក្រោយថាអត់លែងនិយាយលែងឬក៏គាត់ថាគាត់អត់លែងវិញគាត់ថាគាត់ដូរចិត្តវិញសួរថាយ៉ាងម៉េចស្រាប់រាប់បាទអានឹងគឺចាត់ទុកថាលែងលះអញ្ចឹងនៅក្នុងស្រាប់បើបាយតាមករណីរបស់គាត់នេះគឺចាត់ទុកថាគាត់លែងម្ដងបាទប្តីគាត់ចេញទៅប្រពន្ធនៅក្នុងករណីនោះគឺគេរាប់ខែគាត់អត់នៅ 3 ដងគេផ្សេងមកតដ
ដែលគាត់ហៅថាស៊ីណាកុំអ៊ីស្លាមមានប្តីប្រពន្ធហើយតែមានសហាយដែលស្មានផ្សេងបាទនៅក្នុងអ៊ីស្លាមទោះធ្ងន់ធ្ងរយើងគិតថានៅក្នុងច្បាប់អ៊ីស្លាមគឺជាប្រភេទទោសឧក្រិដ្ឋបាទឥស្លាមដែលអាចឈានដល់ការប្រហារជីវិតនៅក្នុងប្រទេសអ៊ីស្លាមព្រោះថាអ៊ីស្លាមគឺប្រើប្តីប្រពន្ធគឺឲ្យស្រឡាញ់គ្នាឲ្យស្មោះនឹងគ្នាករណីតែមានខាងក្រៅក្រៅពេលមានប្តីប្រពន្ធហើយ ក៏នឹងគឺជាប្រភេទទោសឧក្រិដ្ឋធ្ងន់ធ្ងរបំផុតក្នុងសាសនាបាទអរគុណច្រើនមានសំណួរច្រើនទៀតសំណួរនេះចេញពីកណ្ដាលឈ្មោះឯនេះមានស៊ីចាហួយពេលមានប្រពន្ធហើយយើងអស់ចិត្តស្រឡាញ់មានប្រពន្ធហើយអស់ចិត្តស្រឡាញ់ទៀតតើប្តីសំឡេងលះតើយើងមានបាបកម្មទេ នេះតាយើងនឹងយើងខាងណាហ្នឹងខាងប្តីឬខាងប្រពន្ធតាយើងសំឡេងពេលមានប្រពន្ធហើយយើងអស់ចិត្តស្រឡាញ់តើប្តីសំឡេងសំឡេងលះតើយើងមានបាបកម្មទេនេះអាចថាជានារីជានារីបាទជានារីតើបាបកម្មខាងបាទបាទបើន័យថាប្រពន្ធគាត់អស់ចិត្តស្រឡាញ់ប្តីរបស់គាត់យើងពាក់ព័ន្ធនឹងការរៀបអាពាហ៍ពិពាហ៍អ្នកដែលជាដៃគូបាទនៅក្នុងគ្រួសារប្តីឬប្រពន្ធ มันอาศัยเลยการตำแหน่งตำแหน่งระหว่างยืนตั้งปีแต่บุคคลที่ไม่ได้ทำมาตำแหน่งตำแหน่งแต่ใดบุคคลได้ยืนแต่เกิดเป็นช่างไอ้เป็ปปอนนั่งเกิดแต่ยกครัวซาเป็ปปอนนั่งอนาคตโกนชายบ่ยืนการนี้นี่ช่างให้บ้านขยมบ้านนำเลิกในขังดามท่าการเล่นเยอะคือชีจุ่มเรื่องจ้องคราวบุพพ์ในเปิดและขมิ้นจุ่มเรื่องเสียงมันโดยสารให้พอลมันตีมันตัวยืนจับดามต่อกระหอลในขนมการเล่นเยอะ ថ្ងៃក្រោយគឺអាចមានបបដិសេរីករណីការស្រឡាញ់ឬមិនស្រឡាញ់ជួនកាលក៏អាចនៅក្រាស់វាអាចប្រែប្រួលអាចប្រែប្រួលអ្នកក្រាស់រៀបការមិនដែលស្គាល់គ្នាទេប៉ុន្តែក្រោយមកអាចស្រឡាញ់គ្នាមានអ្នកក្រាស់ស្រឡាញ់គ្នាខ្លាំងមុនរៀបការមិនដែលក្រោយពេលរៀបការអាច
ហើយប្រែប្រួលទៅជាមិនស្រឡាញ់គ្នាអញ្ចឹងយើងកាត់នេះយើងត្រូវគិតឲ្យបានដដល់ប៉ុន្តែប្រសិនបើយើងទ្រាំហើយអ្នកខ្លះថាស្ត្រីគាត់ទ្រាំហើយប្រឹងធ្វើប្តីគាត់អត់ធ្វើអក្រក់អីជាមួយគាត់ទេហើយគាត់នៅតែមិនស្រឡាញ់ទៀតកាលនេះគាត់មានសិទ្ធិសំឡេងហើយប្តីកូនចឹងណាកាលនេះដែលភរិយាបើគាត់នៅជាមួយគាត់ មានសំណួរប្តីអត់ចិញ្ចឹមអានឹងរៀងដដែលដដែលឆ្លើយបានត្រឹមត្រូវអរគុណហើយមានលោកកេរនីឈ្មោះសិបឡាវីសាឡាមអូស្តាសនៅលោកណាស៊ីចំពោះករណីសំខាន់មួយដែលចង់ចូលរួមសួរកម្មវិធីដែរនីកាគឺជាសក្ខីភាពបញ្ជាក់ពីភាពស្របច្បាប់ស្វាមីនិងភរិយាដែលអ៊ីស្លាមទទួលស្គាល់ចុះឧទាហរណ៍សង្គមបច្ចុប្បន្នក្រោយពីនីកាមានភាគីណាម្នាក់មិនអនុវត្តច្បាប់អ៊ីស្លាមដូចជាប្តីឈប់សាឡាតឈប់បួសនិងកាតព្វកិច្ចដល់ទៅទ
ខណៈដែលភិក្ខុនាម្នាក់បោះបង់កតាបកិច្ចអ៊ីស្លាមទៅហើយនោះបាទនេះជាសំណួរដែលល្អដែររូហ្វាណាហ្វាឌីឡាអាស៊ីមសាឡាមប្រពន្ធពេលខឹងប្តីម្ដងម្ដងចេះតែនិយាយថាលេងលេងលះច្រើនដងប៉ុណ្ណឹងណាតែប្តីមិននិយាយតបវិញតើយ៉ាងណាដែរទួនចុះបើប្តីធ្លាប់និយាយថាលេង និយាយថាលែងលែងហ្នឹងនិយាយថាលែងតើការនិយាយថាលែងនោះយ៉ាងម៉េចដែរប្រពន្ធពេលខឹងប្តីម្ដងម្ដងចេះតែនិយាយថាលែងលែងលះច្រើនដងតែប្តីមិននិយាយតបវិញតើយ៉ាងណាដែរទួនចុះបើធ្លាប់និយាយថាលែងតើការនិយាយថាលែងនោះយ៉ាងម៉េចដែរបើប្តីធ្លាប់អញ្ចឹងណាអូខេហើយមានសំណួរច្រើនទៀត សូមបញ្ចប់តែត្រឹមនេះមានឡងប៊ីនសាឡាមទួនតើប្តីអាចលែងលះប្រពន្ធបានអត់ខណៈដែលប្រពន្ធកំពុងមានផ្ទៃពោះតើអ៊ីស្លាមអនុញ្ញាតតើរយៈពេលប្រមាណថ្ងៃនេះដូចជារួចហើយណាអូស្តាសអញ្ចឹងសំណួរជាសំខាន់សង្ខេបឡើងវិញចុងក្រោយបាទអញ្ចឹងសូមបញ្ចប់សំណួរតែត្រឹមនេះទស្សនវិជ្ជាបាទពាក់ព័ន្ធនឹងសំណួរទី1ដែលថាការរៀបរៀងនៅក្នុងសាសនាអ៊ីស្លាម យើងនិតិវិធីនេះច្បាប់អ៊ីស្លាមគឺប្រើយើងរៀបរៀងឲ្យស្របច្បាប់ហើយការរស់នៅក៏ត្រូវស្របច្បាប់ដើម្បីធានាបាននូវសុភមង្គលជាគ្រួសារមួយដែលមានលក្ខណៈល្អប្រសើរក្រៅពីរៀបរៀងពីមានភិក្ខុណាមួយដែលគាត់មិនបំពេញតាមកតាបកិច្ចក្នុងសាសនាអ៊ីស្លាមដូចជាការមិនប្រតិបត្តិសាឡាតការមិនបួសនៅក្នុងខែរ៉ាម៉ាឌនបាទសួរថាដាច់អត់ចំណងពីពីរបស់គាត់ហើយគាត់ចង់ឲ្យលើកផ្ដោតតាមមកបញ្ជាក់បាទ កណ្ដាលនេះគឺសាសនាវិទូអ៊ីស្លាមគឺមានការខ្វែងយល់គ្នាបាទសាសនាវិទូភាគច្រើនជំហររៀងថាភាគច្រើនក៏យល់ថាដាច់ចំណងពីពីនឹងព្រោះថាគាត់អាចលើផុសតាងដែលរសឡោះមានសាសថាអល់អះដុលឡាឌីបៃណាណាវបៃណាហ៊ុមុសសាឡាហ្វមិនតារកាហ្វកតកាហ្វរមានន័យថាការបែងចែករវាងពួកយើងហើយនិងពួកគេគឺការប្រតិបត្តិសាឡាតហើយណាណាហើយដែលមិន ដំណើរដល់បងសាឡាតគឺគាត់ខ្លាចជាអ្នកកាហ្វិរបាទមានន័យថាអ្នកដល់បងសាសនាបាទអញ្ចឹងកាលណាគាត់បោះបងសាសនារបស់គាត់មានន័យថាគាត់ប្តីប្រពន្ធរបស់គាត់គឺដាច់អញ្ចឹងទង្វើបាបកម្មផ្សេងៗទៀតគឺយើងបានយើងមិនអាចលើកផុសតាងមកទេនេះទស្សនៈដែលគាត់ថាដាច់មានទស្សនៈមួយចំនួនគាត់យល់ថាប្រសិនបើអ្នកហ្នឹងគឺគាត់នៅទទួលស្គាល់ថាអល់ឡោះជាម្ចាស់តែមួយក្នុងមហាមជារ៉ាស៊ូលមានន័យថាគាត់នៅមានពីសាខិកម្មទាំងពីរបា
chiến đại Islam còn ở bàn chùa thang xưa bảo một số lớp được những trong hadith mới đầu sau mình sát hạ mang khan akhiru kalamihi la ilaha illallah dakhala al-jannah
nekrong de muti rasul sallallahu alaihi wasallam wa ya'lam alla ilaha illallah dakhala jannah menita do pokolna da ko salat hai ko dang tha la ilaha illallah ko man chul tham su ni chireng khilaf do ke man tu sana ka ko no sumnu ti muay hai lum at inshallah jam pe krao ye ni pe pe po nang sumnu ti pi mai man khnyom at ban sumnu ti pi ni ko tha propon pe khang padai mrong dong cha nyei tha leng lên lẽ trăm đó này, tại đây ở đây tỏ với nhỉ, ta dạng nào đây, này ní, dương ban lực môn này không tính là gì, dương thao sân bọ lọc xong là chặt tốc ca lên lẽ này lời bộ phôn với hai chữ cửa xa, ai bạch bạch tràn thì này, sợ tới cái con gì luôn, ca xong là chặt tốc ca liền, chân một phôn mà tôi chỉ còn như thà con lên, đây con mà rơi đón, con lên này, lưu lên này, đây con này gì top thả lên, con lên, bằng chấm, đã rồi. À. Và sân gì của phun còn gì ta mình ấy cứ ở đại thì. Lấy chồng tới. Và còn mình sạch sống hay có đây con trai top anh nó cứ có mình sạch lấy. Cái này ta mua con cái này mua đại bộ phun lên hay đại. Được biết là bỏ rác bộ cốt sạch ai bộ phun con cá sầm rạch thả tới luôn nơi chỉ mua kia được có tài lên đây. Ở đây bỏ rác chỉ đây có thả bộ cốt sạch ao chồng lên có lấy chồng nới chỉ mua kia còn này hai bộ phun con gì thả con lên. Cái này ní mà này thả con đạt kia hả con đạt cái này. Sự lấy lấy đấy, bắt đầu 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 ពេលបងតឹងខ្ញុំអត់ដីអាចលែងលះប្រពន្ធបានអត់កំពុងមានផ្ទៃពោះពេលមានកំពុងមានផ្ទៃពោះហើយបើសិនអនុញ្ញាតតារយៈពេលប្រមាណថ្ងៃបន្ទាប់ពីសម្រាលកូនលែងលះឥស្លាមមិនអនុញ្ញាតឲ្យលែងនៅពេលដែលប្រពន្ធមានផ្ទៃពោះអបញ្ហាទេនៅក្នុងហាឌីសអាប់ដុលឡាហ៊ីនអ៊ុមាររ៉ាស៊ូលឡោះបានក្នុងរយៈការរ៉ាស៊ូលឡោះបានមានប្រសាសន៍នៅចុងហាឌីសថាមូរហូហ្វាល់យារ៉ាជាហា ซุมมัลตัลลิกฮาตาฮิรันเอาฮามิลันในក្នុងរយៈការរ៉ាស៊ូលឡោះថាប្រាប់និយាយទៅកាន់អ៊ុមរថាចូលប្រើកូនឯងអាប់ដុលឡោះឲ្យវល់ត្រឡប់ទៅរកភរិយាបកគាត់វិញក្រោយមកឲ្យគាត់លែងភរិយាបកគាត់នៅពេលដែលគាត់នៅស្អាតស្អំមានន័យថាឲ្យមានរដូវឬក៏ពេលដែលគាត់មានផ្ទៃពោះបើនេះបកគាត់ចង់លែងចិត្តការលែងលះនៅក្នុងពេលផ្ទៃមានផ្ទៃពោះគឺអ៊ីស្លាមអនុញ្ញាតហើយអ៊ីស្លាម ចូលរួមជាថ្មីម្ដងទៀតខ្ញុំណាស៊ីជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនៃទូរទស្សន៍មុស្លិមកម្ពុជានៅថ្ងៃនេះសូមអភ័យទោសចំពោះប្រិមិត្តដែលផ្ញើសំណួរចុងក្រោយនេះហើយមិនអាចឆ្លើយបានដោយសារពេលវេលាសូមតែយើងនឹងជួបគ្នានៅក្នុងឱកាសលើកក្រោយទៀតណាស្តាសអ៊ីនស៉ាឡោះយើងនឹងលើកនៅប្រធានបទល្អៗដែលគិតថានឹងមានផលប្រយោជន៍នៅក្នុងការដាស់តឿនរំលឹកគ្នានៅក្នុងការប្រតិបត្តិឬក៏អនុវត្តនៅច្បាប់អ៊ី
Media Center ឲ្យ subscribe ឲ្យជួយ share តតគ្នាដើម្បីបានជាផលប្រយោជន៍ទាំងអស់គ្នានៅក្នុងការងារផ្សព្វផ្សាយពាក់ព័ន្ធនឹងច្បាប់អ៊ីស្លាមរបស់របស់យើង. Wassalamualaikum warahmatullahi wabarakatuh.